ស្ដីបងប្អូនមិត្តភក្តិនៅក្នុងក្រុមសង្គមនិងបណ្ដាញ YouTube ទាំងអស់ទីទីគោរពរាប់អានបាទខ្ញុំបាទអេមនរីបានមកទស្សនានៅក្នុងទទួលនៅក្នុងខេត្តកំពង់ឆ្នាំងក្នុងទទួលនេះនិយាយពីប្រវត្តិគឺហើយនឹងទីតាំងទទួលនេះកើតយូរយូរមកហើយគឺជាភ្នំធម្មជាតិហើយគឺជាភ្នំដែលស្ថិតនៅជាប់ជាមួយនឹងវត្តអារាមឈ្មោះវត្តសន្ទូចអញ្ចឹងហើយបានគេដាក់ឈ្មោះថាភ្នំសន្ទូចហើយភ្នំនេះគឺជាភ្នំធម្មបងប្អូនជាពលរដ្ឋរស់នៅចិត្តជុំជុំវិញនៅក្នុងដែលខេត្តកំពង់ឆ្នាំងទៅស្រុកទឹកខុសអូនមកទស្សនាទិដ្ឋភាពនៅភ្នំសន្ទូចហើយមានជីវកម្មម្នាក់លោកមានការធ្វើអាជីវកម្មត្រង់ទៅនឹងការលក់ដូរតិចតួចរឿងនេះមានខ្ចោះអញ្ចឹងបើសិនជាបងប្អូនលោកអញ្ជើញមកខេត្តកំពង់ឆ្នាំងកំភ្លេចអញ្ជើញមកភ្នំសន្ទូចភ្នំសន្ទូចគឺជាកន្លែងអពុជនីឋានអាចអបចុកជាលក្ខណៈគ្រួសារឬមួយក៏អបចុកក៏លក្ខណៈបុគ្គលនៃជាដើមបាទនេះគឺជាលើភ្នំកពូលភ្នំហ្មងអញ្ចឹងខ្ញុំឡើងទៅលើបតង់ទៀតដើម្បីឲ្យនេះផុតកន្លែងអាចណានេះគឺជាកន្លែងធម្មជាតិបាទធម្មជាតិពិតខ្ញុំឡើងមកដល់កពូលហើយបាទនេះគឺជាទេសភាពនៅលើកំពូលភ្នំតែមានដើមឈើខ្លះៗដូចជាតូចតូចទេបាទដើមនេះដើមចម្រុះអខ្ញុំមិនទៅស្គាល់រុក្ខជាតិប្រមាណទេប៉ុន្តែវាជាមានដើមកុកីដើមកកោះដើមបេងមួយចំនួនទៅហើយនឹងមានណែដើមស្័យបាទនេះគឺកំពូលភ្នំហើយដែលមានភ្នំអស្មោបន្តពីលើគ្នាសានបាទហើយខ្ញុំគឺខ្ញុំមើលពីខាងលើចុះក្រោមបាទនោះបងប្អូនជាប្រវត្តិដែលលោកធ្វើការប្រកបមុខរបររស់ទីនៅតាមដងផ្លូវហើយមានរថយន្តម៉ូតូអ្នកធ្វើដំណើរផ្សេងៗលោកចុះមកហ្នឹងហើយធ្វើដំណើរតាមផ្លូវ51បាទបើសុំទៅផ្លូវ53ផ្លូវនេះគឺទៅដែលចងភ្ជាប់ពីខេត្តកំពង់ឆ្នាំងទៅស្រុកតាកោះហើយនឹងឆ្លងរហូតទៅដល់ខេត្តកំពង់ស្ពឺបាទឡើយនេះខាងនោះគឺក្រុមអាជីនេះខាងខ្ញុំចាប់តៃវិជាតិខាងជាងបាទជាងកំពង់ជិះជុលជិះជុលរកស្ថាបនាបន្តបាទមកនេះអត់វាទិដ្ឋភាពប្លែកបែបធម្មជាតិបាទធម្មជាតិមិនមែនការធ្វើសិល្បៈនិមិត្តអីទេបាទអញ្ចឹងគាត់ជាងគាត់ផ្នែកធ្វើជាបន្ទប់ទៅតាមរចនាបថរបស់គាត់អញ្ចឹងខ្ញុំត្រឡប់ចូលខាងក្រោមវិញគឺចាប់ទៅហើយចាំមកបន្តឃើញអត់ស្មានហ្នឹងរៀបកន្លែងហ្នឹងណារៀបតប់ញើទៅមិនចាញ់ឬមកទៅរៀបទេរៀបចុកគឺរៀបញាប់ដើមរៀបលក់រៀបចុកគឺរៀបលក់ហ៎ចាំរៀបចុកគឺរៀបលក់អាកទេហ្នឹងរៀបចុកគឺរៀបលក់ណាបានលក់ងាយឡើងស្មានណាបានលក់លក់ស្មានណាល្ងាចឡើងនេះលក់ពីថ្ងៃដល់យប់ហ៎ថ្ងៃលក់អត់អឺកូនឯងអត់ដឹងនេះចង់ទៅអ្នករៀបចានេះអីគេខាងនេះបន្ទប់មួយទៀតអើល្អណាស់នេះបន្ទប់លក្ខណៈហ្នឹងយើងអាចជុំមកបានយើងអាចបាទលក្ខណៈគ្រួសារវាអាចនេះយើងលើនៅខាងនេះអាយ៉ាអូល្អមែនតើនេះលើវិញក្រោមមកអញ្ចឹង
vì trong đây tham mình miên thiệp và trà tiếp bên tay lại là sầm mánh hay gì vậy đây hàng là nồng như nồng hàng lửa đây cho thật thầu vững thật thầu tục kì trên một hàng mục của các bạn mình gửi cho nó là bá sạch các bạn vậy cái này thưa ơi gì cái cho tiến ôi cái cho sao là cặp mò tiết ba con bạn ơ ta bạn bạn hai pu của bạn hai ta của bạn này anh đi bạn đi ngày cưới thầy miền lưu vì miền lưu và hồ sát ta đây bạn pu ơ pu cho thư sma vào năng thư lăng lơ bảo đang này ngay coi chứ bây giờ là tay chơi ba pu bạn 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 cái này phòng mới đi này thì chị thử bật trắng tù chứ bật thử hồ đòn đấy bạn cái trắng đâu có ba nè anh ấy lâu tục lắm.